អូសុំសុំជួយជួយជួយបាទទុកបាទបាទ ខ្លាក្រហឹម ជួយខាងខ្លាក្រហឹមបាទទុក ខ្លា ក្រុមការងារយើងតោះវឹងណែអរគុណណាស់បាទស្រស់ដៃស្រស់ជើងគ្នាបាទមកដល់ចំណុចនេះគឺក្តៅគាត់ចាក់យោងអញ្ចឹងទូកក៏ប្រប៉ិតប្រប៉ិតទឹកឯងមិនតិចតិចឯងបាទយើងមើលចំហទូកគេហៅថាសកម្មភាពទូកបាទក្បាលកលាស់កតុយកលាស់ឥឡូវយើងបន្តគូជាបន្តទៀតលោកគ្រូ គូទី24បាទខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ057អតិដេជាវត្ត មាត់ប្រសាស បាទគឺមកអរិយខ្សាត់ សារកា ខ្សែ កែវ ទឹកខាងក្រៅ060ជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងក្រុមបាទបឹងក្រុមដែលមកពីបឹងក្រុមបាទលវាអែមខាងបងប្អូនខាងលវាអែមបាទស្រុកលវាអែមខ្សែទឹកខាងក្រៅ ឥឡូវយើងរងចាំមើលមើលខាងណាឈ្នះខាងណាចាញ់អ្នកសារកាកែវខ្សែទឹកខាងក្នុងឯកស្ថានពណ៌ខ្មៅចំណែកខាងក្រៅជ្រៃសែនវាសនាមានជ័យបារមីបឹងក្រុម ក្បែរគ្នាហ្នឹង លេងគ្នាទៀត លេងទៀត លេងគ្នាទៀត ទៀត បាទឥឡូវចាំមើលអ្នកបឹងក្រុម ចាំមើល មើលសារកាកែវណែដកនេះ សារកាកែវ សារកាកែវដកអើយល្អមែនអត្តរាជបាទវត្តមាត់កសាទអូ អូបាទ3 4ខ្ទង់ហ្នឹងបាទឃើញថាអធិរាជដេជះវត្តមាត់កសាសបាទ